ក្រសួងយុតិធម៌ច្រានចោលការលើកឡើងរបស់បាទតនដិតសំរងស៊ីក្នុងករណីដោះលែងលោកកឹមសុខាក្រសួងយុតិធម៌បានប្រកាសច្រានចោលទាំងស្រុងចំពោះការលើកឡើងរបស់លោកសំរងស៊ីដែលថាការឃុំខ្លួនរបស់លោកកឹមសុខាគឺនឹងត្រូវបញ្ចប់ត្រឹមថ្ងៃទី3ខែមិនិលឆ្នាំ2019ខាងមុខហើយថែមទាំងបានបបួលសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីភ្នាល់ថែមទៀតថានឹងមានការដោះលែងលោកកឹមសុខាយ៉ាងយូរត្រឹមថ្ងៃទី3ខែមិនិលឆ្នាំ2019ក្រសួងយុតិធម៌ចាត់ទុកសម្ដីរបស់លោកសំរងស៊ីថាខុសពីច្បាប់និងនីតិវិធីរបស់តុលាការបាទក្រសួងបញ្ជាក់ថាសំណុំរឿងប្រំពាត់របស់លោកកឹមសុខាកំពុងស្ថិតក្រោមសមត្ថកិច្ចនិងរបស់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញចៅក្រមស៊ើបសួរត្រូវសម្រេចអំពីចំណាត់ការនានាលើសំណុំរឿងនេះតាមឆន្ទានុសិទ្ធិឯករាជ្យរបស់ខ្លួននិងដោយផ្អែកទៅលើអង្គហេតុភស្តុតាងព្រមទាំងច្បាប់នៃព្រះរាជាណាចក្រកម្ពុជាមិនទទួលសម្ពាធពីបរទេសឬបុគ្គលណាមួយឡើយសូមជម្រាបផងដែរថាបន្ទាប់ពីការលើកឡើងខាងលើលោកសំរឿងស៊ីបានបបួលសម្ដេចហ៊ុនសែនភ្នាល់គ្នាអំពីការដោះលែងលោកកឹមសុខាថែមទៀតដែលករណីនេះធ្វើឲ្យមេធាវីការពារក្តីលោកកឹមសុខានិងក្រុមគ្រួសារព្រមទាំងអ្នកគាំទ្រអតីតបាទ CNRP ខឹងសម្បាយ៉ាងខ្លាំងដោយថ្លែងតបថាការដោះលែងឬមិនដោះលែងលោកកឹមសុខាគឺជានីតិវិធីរបស់តុលាការមិនស្ថិតក្រោមការភ្នាល់គ្នាជាមួយសម្ដេចតេជោហ៊ុនសែនរបស់គណិតដែលប្រួយផ្ដើមរោយលោកតនដិតសំរងស៊ីឡើយបាទអញ្ចឹងបានន័យថាអ្វីដែលបរិថាអធិប្បាយរបស់គេនេះគឺចង់បង្ហាញថាលោកសំរងស៊ីគាត់អត្តនោមាត់ខ្លួនឯងច្បាស់ណាបាទបើថាថ្ងៃ3បាទខែមីនាបាទថ្ងៃ3ខែ3 2019ហ្នឹងពិតណាស់គឺលេខហុងស៊ុយលេខហុងស៊ុយណា3ហ្នឹងហើយខែ3ថ្ងៃ2019ខែ3 2019ទៀតសិន3ក៏ទុយថាគេថាលេខសេះបាទលេខពិសេសរបស់គាត់បាទអញ្ចឹងមិនដឹងថាហុងស៊ុយគាត់ហ្នឹងវាទៅមុខឬក៏មិនទៅមុខទេបាទយើងតាមដានសកម្មភាពហ្នឹងយ៉ាងណាបាទបាទតាមពិតទៅលបែងនេះគឺលោកសុកមិនគួរលើកយកមកនិយាយទេបាទបើសិនជាអ្នកវិភាគឯករាជ្យគេបានយល់ឃើញថាលោកសំរងស៊ីមិនគួរបកខុសតាមរយៈ YouTube ដែលភ្នាល់សុំសម្ដេចភ្នាល់គ្នាណាឥឡូវដល់ពេលបន្ទាប់ពីសម្ដេចបានមើលឃើញមកសម្ដេចក៏បានដាក់ទៅវិញថាឯកភាពក្នុងការភ្នាល់បាទបើសិនបើមានការដោះលែងឬលើកលែងទោសលោកកឹមសុខាមែនសម្ដេចគាត់ព្រមចុះចេញពីតំណែងនាយករដ្ឋមន្ត្រីប៉ុន្តែបើសិនជាអត់មានការដោះលែងអត់មានការលើកលែងទោសទេសូមឲ្យលោកសំរងស៊ីចូលខ្លួនមកមកឲ្យមកឃុំឃាំងបាទឃុំឃាំងបាទព្រោះថាយើងជាតំណាងស្រាប់មកបកបាច់ម្នាក់ហ៊ានបាទហ្នឹងហ៊ានអត់ហើយថ្មីថ្មីបន្ទាប់មកទៀតគឺសម្ដេចក៏បានថាប្រើពាក្យសាមញ្ញថាតើតើសេះដោះស្នែងនោះបាទអាហ្នឹងមកក្បាច់ទៅហើយមកក្បាច់ទៀតឥឡូវនេះចេញមួយទៀតថា10000ឆ្នាំទៀតក៏មានការដោះលែងនិងលើកលែងទោសដែរបាទព្រោះថាហេតុផលច្បាស់លាស់ព្រោះថាលោកកឹមសុខាតឡាការអត់ទាន់បានកាត់ក្តីផងហ្នឹងរឿងអីសម្ដេចទេស្នាសុំលើកលែងកើតបាទទើបតកាត់ក្តីឲ្យមានសារក្រមឲ្យជាប់ពី2/3នៃទោសឲ្យទើបក្រុមគូសាឬក៏លោកកឹមសុខាដាក់ពាក្យស្នើសុំទៅនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីដាក់សំណើនេះថ្វាយព្រះមហាក្សត្រទើបមានសិទ្ធិប៉ុន្តែនេះតឡាការគេអត់ទាន់ធ្វើអីផងគេកំពុងតែស៊ើបសួរលេងលោកសំរងស៊ីដែលគាត់អតីតគាត់ក៏ជាមេធាវីម្នាក់ដែរប៉ុន្តែគាត់និយាយមកហាក់បីដូចជាអត់ចេះនីតិវិធីសោះបាទនេះគេយល់ឃើញអញ្ចឹងទេប៉ុន្តែសម្រាប់ទូទាស់ TNM បានឃើញយ៉ាងម៉េចថាអញ្ចឹងព្រោះថាបើតាម TNM ធ្លាប់សិក្សាស្វែងយល់កន្លងមកឃើញថាมันអាចនឹកលែងទោសឲ្យលោកសឹមលោកកឹមសុខាបានទេព្រោះតឡាការអត់ទាន់បានកាត់ទោសគាត់បាទលើកលែងតែតឡាការកាត់ទោសគាត់ហើយចេញជាសារក្រមឲ្យគាត់ជាប់ទោស2/3នៃទោសទើបអាចគាត់ស្នើសុំទៅសម្ដេចស្នើសុំទៅព្រះមហាក្សត្រព្រះមហាក្សត្រឡាយផតលេខាអាចលើកលែងទោសបានបាទប៉ុន្តែករណីនេះដោយសារមានការភ្នាល់អញ្ចឹងយើងរងចាំមើលថាតើនៅថ្ងៃ3ខែមិនិលឆ្នាំ2019នោះតើលោកសំរងស៊ីឈ្នះឬក៏សម្ដេចតេជោគាត់ឈ្នះហើយសម្ដេចបានផ្ដាំផ្ញើឲ្យមេធាវីទាំងអស់ទុកឃ្លីបវីដេអូហ្នឹងដើម្បីតតាំងនេះនៅថ្ងៃនោះបាទអញ្ចឹងកាយវិភាគលើបងប្អូនសាធារណជនជាអ្នកវិភាគតែចោះបាទតែមិនមែនជាអ្នកវិភាគទេគ្រាន់តែលើកឡើងថាបើតាមក្រឹត្យច្បាប់ក៏មិនខុសពីសម្ដេចលោកមានប្រសាសន៍ដែរថាមិនទាន់នឹងកាត់ទោសផងហើយមានឯពាក្យណាស្នើសុំដោះលែងបាទបាទបាទទលកាត់ទោសឬក៏សម្រាប់គេថាសម្រាប់កាត់ទោសអីមួយហើយបានលើកយកតែអីក៏ផ្សេងផ្សេងនៃការកាត់ទោសហ្នឹងមកសុំលើកលែងទោសចំណុចណាពីច្រើនមកតិច
บ่าปีทุนหมอสร้าหลังวิอาตักบานกับตอนนี้มันตอนบานตลาดการกัดตัวพองในแต่ซื้อเกณฑ์นั่นเราอย่างว่าเรื่องกระดาเรื่องกระไดกระดำทมดมบ่าเรื่องเกณฑ์นั่นเราอย่างเฮ้ยมายังเว้นเตี้ยกระไรนี้ยืมมันอาตัวลูกหลอนกิจการไปขนมนกกาซื้อเกณฑ์ระบบตลาดการบ้านเต้บ่ายืมซื้อบ่ายืมลูกได้ลูกจึงโจรขนมนั่นคือบ้านในตะขอสมบัติเพราะไอ้เรื่องนี้ตลาดการกับปงแต่ซื้อเกณฑ์ เตลือสำนวนเรื่องหนึ่งจังตุกอัลตลาการกินอะไรเธอการเตอร์บ่ามันบัดโยกกาพนวกนี่มันยิ่งเลี้ยงเลยบ่าให้ทุกอัลกรมกุศลลงกรรมสุขาเกล้าเกล้าได้กรมบาดเจ็บก่อนมาหายได้บานโกเรื่องนั่งเอาเตอร์จีล้อบานเลยบานกระปุกดารองทลาห้อยบ่าหายได้บานโกยล้อกรมกุศลก่อนนึกจับดาวเมียนอารมณ์มวยท่าเกย์มันลุ่มบ่ามันสกอบบ่าแต่อย่างนั้นตะเกียงยืงกระทะ กระปงตายรูปน้อยจุ่มนี่สอกซอกเมียนปัญหาการล้างสู้ท่าเอาไว้ในการล้างน้องจัดนุ่มแนบเนี้ยคือสเตรทบ่าการล้างนั่นคือสเตรททั่วยืมมัวมองน้องจัดมันสบายจัดบ่าไอ้บ่สำคัญบ่ยี่ปีปัญหาสอกเพียบกี่หายท่ากัดบันทอยอยู่รู้ไหมในเปรตการตกกระจายนุ๊กคือจับดาวมันทอยอยู่กัดบ่าในหายท่ามันนึกมันชับจ้าก็ต้องจีชับจ้าได้บ่า นั่งให้ฉันเรื่องนี้ส่งสลับปนังจอบมาตุกอ้อยเนี่ยฉบับไอโกจีเนี่ยองค์การกลางหรือเท่าบาหรือก็จะนำตัวไอเติมบาได้เลือกสอบสายมาทาเรื่องวีตนาเรื่องวิ่งเจ้ามาอยู่เพื่อตามรอยฉบับติดตัวจะเคยทำ